สวัสดีคุณลูกสไลน์เนี่ยเนียงกัญญาวอลมการเนี่ยตีปรมีนทำไมปีชาแนลยูทูบแอดมินสตังดาก็โดยเฉพาะเฟซบุ๊กเพจแอดมินสตังดาหาในทางไงนี่แอดมินสตังดายังขยมเมียนเชียร์อัฐบาลปรมีนทำไมกระดากระดาได้แต่ต้องตัวหนึ่งปุ๊บโตเอ้ยจับบานครึ่งยินมวยกลุ่มโนทมเชียงอร่อยกิโลกรัมปีจนเจ็ดเวียดนามจุ่ยโดในเรียจะเทนิพนมเป็น ដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមម្ដងស្នេហ៍ឯកសនងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញកំពុងជំនាញនៃការិយាល័យប្រឆាំងគ្រឿងញៀនដឹកនាំបញ្ជាផ្ទាល់ដោយលោកឧត្តមស្នេហ៍ត្រីបាទគុលយីស្នងការរងនិងជាវិរៈស្នេហ៍តូបាទនិងលោកវិរៈស្នេហ៍តូបាទរំមិច នាយការិយាល័យប្រចាំគ្រឿងញៀននៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញបានដឹកនាំស្រាវជ្រាវរហូតឈានដល់ការគាត់ខ្លួនជនសង្ស័យជនជាតិវៀតណាមម្នាក់និងគ្រឿងញៀនសរុបចំនួន170បាគីឡូនិង370ក្រាមដល់កអប្រិមត្តបាទជនជាតិវៀតណាមបើនៅវៀតណាមវិញអត់រស់ទេបាទគ្រឿងញៀនបាទតឡើងរាប់រយគីឡូហើយ ប្រតិបត្តិការនេះបានធ្វើឡើងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2021ដោយបានបង្ក្រាបជាក់ស្ដែងករណីជួញដូរដោយខុសច្បាប់នៅសារធាតុញៀនចំនួនបាទ3គោលដៅនិងឃាត់ខ្លួនមនុស្សបាទចំនួនម្នាក់នឹងជាជនជាតិវៀតណាមគោលដៅទី1នៅចំណុចខុនដូជាន់ទី3ផ្លូវ105សង្កាត់បឹងកេងកង 2 ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានឃាត់មនុស្សម្នាក់ឈ្មោះថាបាទលូធុនហុយបាទធុនហុយភេទប្រុសអាយុនៅ25ឆ្នាំជនជាតិវៀតណាមចាប់យកវត្ថុតាងបានជាសារធាតុផ្សំចំនួន61បាទគីឡូក្រាមនិងរថយន្តចំនួន1គ្រឿងគោលដៅទី2នៅចំណុចខុនដូបាទរីស៊ីដិនមួយរយប្រាំ ជាន់ទី3បន្ទប់អ83ផ្លូវ105សង្កាត់បឹងកេងកង 2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានឃាត់មនុស្សម្នាក់ជនជាតិវៀតណាមគោលដៅទី3នៅចំណុចផ្ទះបាទ200បាទ82ផ្លូវ41សង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យដកហូតវត្ថុតាងមួយគ្រឿងញៀនជាង130គីឡូក្រាមចំពោះជនសងសាយនិងវត្ថុតាងបាទជាគ្រឿងញៀនវិញ ត្រូវបានសមត្ថកិច្ចជំនាញបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តបន្តតាមនីតិវិធីផ្លូវច្បាប់បាទណាមិននៅដីខ្មែរហើយវាយជាបាទជួញដូរគ្រឿងញៀនទៀតមិនធម្មតាទេប្រិមត្តបាទមិនធម្មតាទេតាក់ទងទៅនឹងអធិបតីព័ត៌មានប្រិមត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា